គូនេះខ្ញុំហ៊ានធានាថា
គឺដឹងតែល្អមើលនៅក្នុងចិត្តបងប្អូនតើបងប្អូនគាំទ្រកីឡាករមួយណាមិនថាគាំទ្រឬមិនគាំទ្រនោះទេជាក់ស្ដែងបងប្អូនអាចគិតវិភាគទៅថាកីឡាករមួយណាអាចមានសមត្ថភាពជាងអាចមានភាគរយឆ្នះច្រើនជាងសូមខមមិននៅក្នុងវីដេអូក្រោយជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា